នៅចុងកណ្ដាលហ្នឹងធំគាត់នៅផលឲ្យធំហ្នឹងផលធំមួយគាត់ធំហ្នឹងទេបានដៃគូធំណាស់អវ័យគីឡូ8ណយសុំសុំធួមមកណានៅនេះមិនដែរមើលទៅអាការប្រកួតលឹងមុនមួយបរទេសឃើញថាបើសិនជាអឺបងមានសួរថាបរទេសហ្នឹងដឹងដេកមកហើយលឹកនេះដូចជាវាយរបស់ឆៅផងមិនដែរបងខ្ញុំសង្ឃឹម 70% 70% ឃើញដៃគូមិនដែរបងមានគេប៉ុណ្ណាហ្នឹងហើយទេបងអត់សំខាន់ស្អាតសំខាន់វាយអូខេអឺបងឲ្យលោកកែទៅវាយរបស់ឆៅមិនដែរអត់អីបងអានេះយើងបាត់បែងតាមហ្នឹងបាត់បែងតាមហ្នឹងហើយលឹកនេះធានាថាអាចនឹងជក់ចិត្តជាងមុនឯងបងបាទអូខេអរគុណច្រើនបងគុណបើវាយមកហ្មងស្អាតវាយវាយមកហ្មងថ្ងៃនេះអូខេបាទស្អាតខារបាយប្រិមិត្តបាទអូខេអរគុណបាទស្អាតពេលព្រឹកផងផងកម្មវិធី matrix អូខេគុណគុណច្រើន